អបអរនាយករដ្ឋមន្ត្រីប្រចាំការវងសេពិសតជួបពិភាក្សាការងារជាមួយអាយចដំឡានធានីអភិបាលនៃតំបន់ស្វាយ័តខ្វាងស៊ីនិងក្រុមហ៊ុនមួយចំនួនរបស់ចិនក្នុងអំឡុងពេលអាយដាមចូលរួមពិធីបើកពិព័រណ៍ចិនអាស៊ានលើកទី21នៅទីក្រុងណានីងប្រទេសចិនអាយដាមវងសៃពិសុតអបានយុរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីក៏មានជំនួបពិភាក្សាការងារជាមួយអាយដាមឡានធីនលីអភិបាលនៃតំបន់ស្វាយ័តខ្វាងស៊ីរបស់ចិនផងដែរកាលពីល្ងាចថ្ងៃទី24ខែកញ្ញាឆ្នាំ2024អាយដាមឡានធីនលីអភិបាលនៃតំបន់ស្វាយ័តខ្វាងស៊ីរបស់ចិនបានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមអបានយុរដ្ឋមន្ត្រីប្រចាំការនិងគណៈប្រតិភូកម្ពុជាដែលបានអញ្ជើញមកចូលរួមពិព័រណ៍ចិនអាស៊ានលើកទី21ឆ្នាំ2024នេះនៅទីក្រុងណានីងតំបន់ស្វាយ័តខ្វាងស៊ីអាយដាមបានលើកឡើងថាកិច្ចសហប្រតិបត្តិការរវាងចិនកម្ពុជាកាន់តែស៊ីជម្រៅលើគ្រប់វិស័យនៅក្នុងក្របខ័ណ្ឌនៃការកសាងជោគវាសនារួមចិនកម្ពុជាដែលបានបង្កើតឡើងដោយថ្នាក់ដឹកនាំនៃប្រទេសទាំងពីរហើយក្នុងក្របខ័ណ្ឌនេះតំបន់ស្វាយ័តខ្វាងស៊ីបានអនុវត្តនៅគម្រោងជាច្រើនជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាក្នុងវិស័យកសិកម្មអប់រំនិងការបណ្ដុះបណ្ដាលធនធានមនុស្សព្រមទាំងវិស័យមួយចំនួនទៀតអាយចដំអបានយុរដ្ឋមន្ត្រីប្រចាំការវងសេពិសុតបានជម្រាបជូនអាយចដំឡានធីនលីថាថ្នាក់ដឹកនាំកម្ពុជាតែងតែអញ្ជើញចូលរួមពិព័រណ៍ចិនអាស៊ានជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ2004រហូតមកជាក់ស្ដែងសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមពិព័រណ៍ចិនអាស៊ានដោយផ្ទាល់ចំនួន11លើកនិងតាមអនឡាញចំនួន3លើកហើយកាលពីឆ្នាំ2023កន្លងទៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានចូលរួមពិព័រណ៍ចិនអាស៊ានលើកទី20ផងដែរអាយចដំវងសៃពិសតបានវិលតម្លៃខ្ពស់ចំពោះតំបន់ស្វាយ័តខ្វាងស៊ីដែលបានធ្វើជាម្ចាស់ផ្ទះរៀបចំពិព័រណ៍ចិនអាស៊ានប្រកបដោយភាពជោគជ័យជារៀងរាល់ឆ្នាំហើយបានធ្វើឲ្យតំបន់ស្វាយ័តខ្វាងស៊ីដែលមានទីតាំងភូមិសាស្ត្រជិតអាស៊ានជាងគេបានក្លាយជាមជ្ឈមណ្ឌលនៃកិច្ចសហប្រតិបត្តិការចិនអាស៊ានអាយចដំវងសៃពិសតក៏បានលើកឡើងផងដែរថាទំហំពាណិជ្ជកម្មកម្ពុជាចិនក្នុងឆ្នាំ2023កន្លងទៅបានបន្តកើនឡើងដល់ប្រមាណជាង12,000,000,000អាមេរិកក្នុងនោះចិននាំចេញទៅកម្ពុជាស្មើនឹងប្រមាណ10,000,000,000អាមេរិកក្នុងនោះខ្វាងស៊ីនាំចេញទៅកម្ពុជាស្មើនឹងប្រមាណ565,000,000អាមេរិកហើយខ្វាងស៊ីនាំចូលពីកម្ពុជាស្មើនឹងប្រមាណ17,000,000អាមេរិកហើយចដំបានបន្តថាតួលេខនៃការនាំចេញនិងការនាំចូលរបស់ខ្វាងស៊ីពីកម្ពុជាឃើញមានគម្លាតគ្នាខ្លាំងតែនេះក៏ជាឱកាសនិងជាសក្តានុពលក្នុងការបង្កើនការនាំចេញពីកម្ពុជាទៅចិនដែរពិសេសការនាំចេញទៅខ្វាងស៊ីតែម្ដងតាមរយៈការវិនិយោគរបស់ចិននៅកម្ពុជាអាយចដំវងសៃពិសុតក៏បានសម្ដែងនៅការអបអរសាទរចំពោះការចុះ MOU ស្ដីពីកិច្ចសហប្រតិបត្តិការក្នុងវិស័យកសិកម្មរវាងក្រសួងកសិកម្មកម្ពុជានិងតំបន់ស្វាយ័តខ្វាងស៊ីនៅក្នុងក្របខ័ណ្ឌការរៀបចំគម្រោងអភិវឌ្ឍនៃរបៀងមជ្ឈានិងអង្គរកិច្ចសហប្រតិបត្តិការនេះនឹងជួយពង្រឹងសមត្ថភាពផលិតនិងភាពប្រកួតប្រជែងនៃផលិតផលកសិកម្មកម្ពុជាក្នុងការនាំចេញទៅកាន់ទីផ្សារអន្តរជាតិនិងទីផ្សារចិនអាយចដំវងសេពិសុតនិងអាយចដំឡានធីលីក៏បានធ្វើការពិភាក្សាផងដែរអំពីការបង្កើតសួនឧស្សាហកម្មកម្ពុជាចិននៅក្នុងក្របខ័ណ្ឌនៃរបៀងអភិវឌ្ឍឧស្សាហកម្មការអភិវឌ្ឍវិស័យធម្មពលបច្ចេកវិទ្យា Digital ការអភិវឌ្ឍជំនាញសុខាភិបាលនិងការជំរុញទំនាក់ទំនងរវាងប្រជាជននិងប្រជាជនព្រមទាំងជំរុញទេសចរចិនមកទស្សនាកម្ពុជាគូបញ្ជាក់ដែរថាក្រៅពីជំនួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់នៃរដ្ឋាភិបាលចិននិងថ្នាក់ដឹកនាំតំបន់ស្វាយ័តខ្វាង
ងស៊ីហើយឧត្តមវង្សសិភិសុទ្ធក៏បានទទួលជួបពិភាក្សាការងារជាមួយឋានៈដឹកនាំក្រុមហ៊ុនធំធំមួយចំនួនរបស់ចិនផងដែរដូចជាក្រុមហ៊ុន Huawei ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាខ្នាតយក្សរបស់ចិនក្រុមហ៊ុន China Communication Construction Corporation និងក្រុមហ៊ុន Xingsu Agriculture Development Group ដើម្បីពិភាក្សាអំពីឱកាសនៃការវិនិយោគក្នុងវិស័យថ្មីថ្មីនិងភាពជាដៃគូក្នុងវិស័យអតិភិបមួយចំនួនដើម្បីធ្វើពិពិតកម្មមូលដ្ឋាននៃកំណើនសេដ្ឋកិច្ចកម្ពុជាក៏ដូចជាដើម្បីបង្កើនការនាំចេញកសិផលកម្ពុជាមកកាន់ទីផ្សារចិនឲ្យបានច្រើនតាមរយៈគម្រោងវិនិយោគរបស់ចិនផងដែរ។